song sai ni ve mu tak sarot amrik bok nang wat phok chen krom tak neu samot chen khang thbong ni ve mu tak nuclear USS Connecticut dai ban rong ka khoy khat kal pi thai ti 2 dollar knong omlong pel bompeing pesakakam neu samot chen khang thbong tumnong chi bok chi mu nang wat thu dai manu phlet neu krom tak hau chi robos chen ni ba yong tam ke ha tumpor poramien Hong Kong i news nang ka riech ka banto doy sa poramien Bukhari Military Yong Tam Sa Poramien Nih Kư Ban Top Pi Hat Ka Nih Pkai Ranop Ban Kot Tra Lang Vinh Oy Dang Tha Ta Ni Vi Mui Tuk Nau Lue Ptay Tuk Nau Thngai Ti 3 Tuk La Chom Ngai Pra Hai Chia 75 Km Pi Ko Yong Sing Dai Chia Phnaik Mui Nai Pra Chum Ko Parasel Nau Samot Chen Khang Thbong Bok Nang Avai Kuoy Dang Tha Dain Ko Nih Trau Ban Krup Krong Doy Sa Thiranarot Pra Chia Minit Chen Nau Khnong Chnam 1974Việt Nam tiêm tia cam sát có ní Việt Nam tiêm tia cam sát lư có ní đài Hai có ní cư chìa mũ lực thang bọn ní về mũi tật chân nâng bỏ liên dùn ho dù thị Ní về mũi tật USS Connecticut trang bàn kê chưa chạy tha chôl tờ chất có ní đàm bây thư ca chlop dô ca Ní về mũi tật bỏ phết ní bàn thaym bì lư bà tì bạc ca bỏ dút có trang bàn ra chân à láng đàm bây anu vọt mục nghe chlop dô ca phong đài នៅក្នុងពេលជាមួយគ្នានេះដែរគេសង្កេតឃើញថានាវាមួយទឹកស្ទើរតែមិនអាចបុកជាមួយនឹងដីក្រោមទឹកបានកងនាវាជើងទឹកសហរដ្ឋអាមេរិកដែលកំពុងប្រតិបត្តិការឥតឈប់ឈរនៅសមុទ្រចិនខាងត្បូងបានសិក្សាវាយ៉ាងល្អទៅហើយកាសែតនេះបានសរសេរថានាវាមួយទឹកទំនងជាបុកជាមួយនឹងវត្ថុដែលមនុស្សបង្កើតនៅក្រោមទឹករបស់ចិនដែលទើបតែបង្កើតនៅជិតកោះយ៉ុងស៊ីងដើម្បីទប់ទល់នឹងកម្លាំងសត្រូវចំនួនទឹកសមុទ្រនៅតំបន់កោះនេះមានត្រឹមតែ300ម៉ែត្រតែប៉ុណ្ណោះមួយថ្ងៃមុននេះអ្នកជំនាញសហរដ្ឋអាមេរិកបានប្រកាសនៅលើបណ្ដាញសង្គមថាសម្បករបស់នាវាមួយទឹកនុយក្លេអ៊ែរ USS Connecticut ដែលបានបុកជាមួយនឹងវត្ថុដែលមិនស្គាល់នៅសមុទ្រចិនខាងត្បូងបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរយោងតាមទិន្នន័យដំបូងដែលទទួលបានសម្បកក្បាលគ្រាប់ USS Connecticut ត្រូវបានខូចខាតយ៉ាងធ្ងន់ធ្ងរយោងតាមកងទ័ពជើងទឹកសហរដ្ឋអាមេរិកជាលទ្ធផលនៃការប៉ះទង្គិចគ្នាដែលបានកើតឡើងនៅក្នុងដែនទឹកអន្តរជាតិក្បែរសមុទ្រចិនខាងត្បូងនោះនៅក្នុងចំណោមសមាជិកនាវិក11នាក់នៅក្នុងចំណោម130នាក់បានរងរបួសយោងតាមកងទ័ពជើងទឹកសហរដ្ឋអាមេរិកដដែលនោះនាវាមួយទឹកស្ថិតនៅក្នុងស្ថានភាពសុវត្ថិភាពនិងមានស្ថិរភាពបន្ទាប់ពីឧបទ្ទវហេតុនេះហើយស្ថានភាពនុយក្លេអ៊ែររបស់វាក៏មិនខូចខាតដែរបន្ទាប់ពីឧបទ្ទវហេតុនេះនាវាមួយទឹកត្រូវបានបង្ខំឲ្យធ្វើដំណើរទៅជួសជុលនៅកោះស្កាំយុធាសហរដ្ឋអាមេរិកបាននិយាយឲ្យច្បាស់ថាអ្វីដែលនាវាមួយទឹកជួបប្រទះនោះទេតែកងនាវាចរក៏សម្គាល់ថាយោងតាមទិន្នន័យសន្តានដីក៏មិនមានការប៉ះទង្គិចគ្នាជាមួយនឹងដីក្រោមទឹកដែរយោងតាមទិន្នន័យចុងក្រោយរបស់កងទ័ពសហរដ្ឋអាមេរិកនាវាមួយទឹកនេះអាចបុកជាមួយនឹងកប៉ាល់លិចឬកុងតឺន័រដែលធ្លាក់ចូលក្នុងសមុទ្រពីកប៉ាល់ដឹកទំនិញ USS Connecticut មានទម្ងន់7500តោននិងជានាវាមួយទឹកនុយក្លេអ៊ែរពហុមុខងារចំនួនទី4នៃប្រភេទ Sea Wolf គ្រឿងសព្វាវុធមីស៊ីលរបស់វាមានដល់ទៅ50គ្រាប់និងកំជ្រួច Tomahawks ដែលបាញ់ចេញពីកំជ្រួចព្រិលក្រៅពីបេសកកម្មប្រយុទ្ធវាក៏បំពេញមុខងារស៊ើបការសម្ងាត់ផងដែរនាវាមួយទឹកសហរដ្ឋអាមេរិកមានតែនាវាមួយទឹក3គ្រឿងតែប៉ុណ្ណោះនាវាទាំងអស់ត្រូវបានគេចាត់តាំងឲ្យទៅមូលដ្ឋាន Kitsap Bangor តម្លៃនីមួយៗឡើងដល់ 8.5 លានដុល្លារក្នុងតម្លៃបច្ចុប្បន្នកាលពី16ឆ្នាំមុននាវាមួយទឹកវាប្រហារនេះបានឈរនៅទីតាំងកោះស្កាំដែលជាទីតាំងឈរជើងខាងលិចបំផុតរបស់សហរដ្ឋអាមេរិកនៅមហាសមុទ្រប៉ាស៊ីហ្វិកឥឡូវនេះវាកំពុងនៅផែស្ងួតក្នុងតំបន់ដើម្បីជួសជុលការខូចខាតរកសុវត្ថិភាពគ្រប់គ្រាន់ដើម្បីធ្វើដំណើរ 6,500 ម៉ាយទៅដល់កន្លែងផលិតនាវាចម្បាំងកន្លែងផលិតនាវាចម្បាំង Phuket Sound ដើម្បីជួសជុលជាអចិន្ត្រៃយ៍នាកោះហាវ៉ៃករណីនេះមួយបានបង្ហាញដល់សហរដ្ឋអាមេរិកឲ្យដឹងថាកង្វះការគ្រប់គ្រងការជួសជុលកប៉ាល់របស់កងទ័ពជើងទឹកនៅប៉ាស៊ីហ្វិកកណ្ដាលគឺជាបញ្ហាធ្ងន់ធ្ងរលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះទូបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info